មានឃាតករ3នាក់បានធ្វើការចាក់សម្លាប់ទៅលើជនរងគ្រោះនៅក្បែរវត្តស្ទឹងមានជ័យតែម្ដងនៅវេលាម៉ោងប្រមាណជាង11យប់ត្រូវនឹងថ្ងៃទី30ខែមិថុនាឆ្នាំ2025យើងនេះមានដឹងថាមានចំនួនអីទេបានរហូតឈានដល់ហឹង្សាជនដៃដល់កាន់កបិតយកមកចាក់បណ្ដាលឲ្យស្លាប់នៅក្បែរវត្តស្ទឹងមានជ័យហ្នឹងខ្ញុំដឹងកាត់អីតែដំបូងឃើញខ្ញុំដើរមកទិញថ្នាំមួយម៉ាក់ខ្ញុំទៅឃើញគាត់ឆ្លោះគ្នានៅកន្លែងនោះគាត់អត់ដំបូងខ្ញុំអត់ចាប់អារម្មណ៍ថាបងខ្ញុំទេតែទៅក៏លឺសលេងថាដូចបងខ្ញុំទៅដើរមកមើលទៅគាត់ឃើញគាត់ឆ្លោះគ្នាមួយណាគេហើយគាត់សម្រួលគ្នាហើយទៅពូនឹងគាត់ជិះទៅនោះបាត់ទៅនោះបងខ្ញុំក៏អត់ខ្ញុំហៅចូលផ្ទះគាត់អត់ទាន់ចូលទេគាត់ថាគាត់បាត់កាបូបលុយហើយគាត់ជួយពូនឹងដួលម៉ូតូបានគាត់ជួយទៅឆ្លោះគ្នាហើយម៉ាក់ខ្ញុំគាត់ឲ្យលុយបងខ្ញុំមករៀលដើរទៅទិញអីផឹកចឹងទៅគាត់មកអង្គុយកន្លែងនោះហើយខ្ញុំដើរចូលកន្លែងនោះហើយឃើញពូនឹងជិះម៉ូតូមកវិញមានគ្នាម្នាក់ទៀតហើយមកសួរហៅបងខ្ញុំហើយលេងគាត់ម៉ាក់ខ្ញុំថាអត់ដឹងណាទេហើយក៏គាត់ជិះមកកន្លែងនោះហើយគាត់ចាក់បងខ្ញុំមកអត់ទាន់ដល់ត្រឹមនេះឃើញបងខ្ញុំដួលបាត់ហើយអញ្ចឹងជនរងគ្រោះដែលត្រូវបានឃាតករចាក់ស្លាប់ហ្នឹងគឺជាបងប្អូនឯងបង្កើតហ្មងដល់ពេលឃាតករចាក់ស្លាប់រួចហ្នឹងអូនទៅណាដែរបងឃាតករជិះម៉ូតូទៅបាត់ទៅគ្នាម៉ានដែរបងអូនឃាតករជា2នាក់ហ្នឹងឯងដែលអ្នកមកសួរអូនក្រោយពីបានទទួលដំណឹងនេះភ្លាមសមត្ថកិច្ចក៏ចុះមកដល់ទីតាំងបានសាកសួរពីបងប្អូនប្រជាពលរដ្ឋថាមានជនសង្ស័យចំនួន3នាក់ជិះម៉ូតូ PCX ពណ៌សមួយគ្រឿងក្នុងស្ថានភាពមួយស្រវឹងបានសម្ដៅមកចាក់ទៅលើជនរងគ្រោះតាមអង្គហេតុដែលសួរទៅលើឪពុករបស់ជនរងគ្រោះដែលគាត់បានផ្ដល់ថាកូនរបស់គាត់មិនមានគំនុំជាមួយអ្នកណាទេប៉ុន្តែបានតែជួយលើកម៉ូតូបុរសម្នាក់ដែលជិះម៉ូតូ PCX ខាងលើនោះក្នុងស្ថានភាពមួយដែលស្រវឹងហើយក៏មានការឆ្លោះទាស់តែងគ្នារហូតឈានបុរសខាងលើដែលជាម្ចាស់ម៉ូតូ PCX ហ្នឹងដឹកគ្នាមកសម្ដៅមកលើចាក់ទៅលើជនរងគ្រោះនៅលើបង់បែរនឹងផ្លូវ217ស្ថិតនៅក្នុងសង្កាត់ស្ទឹងមានជ័យទី1ខណ្ឌមានជ័យធ្វើឲ្យជនរងគ្រោះស្លាប់ភ្លាមនៅត្រង់ចំណុចកាត់ហេតុដេកនៅក្នុងថ្លុកឈាមតែម្ដង